there. Subscribe to my channel. And also press បាទអរគុណក៏បិទសុប្រិបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអវិសញ្ញុតថៃបាទសំឡេងនៃអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់តែអត្តបទទី1តាមមិនចំបាញ់តែមានក្តីសោកណាស់ឆ្នាំនេះខុសពីឆ្នាំមុនពូម៉ៅបានត្រឹមតែបង្ហោះរូបថតជាមួយឪពុកម្ដាយ រួចបានទម្លាយអារម្មណ៍ពិតចេញមកថាបាទថាយ៉ាងណាទៅបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយគឺលោកអុកញ៉ាហ៊ីសុបញ្ញរិទ្ធហៅពូម៉ៅអតីតស្វាមីលោកស្រីធីតាណាឃើញថាក្រោយពីចែកផ្លូវគ្នារួចមកពូម៉ៅរស់នៅបែបជីវភាពសាមញ្ញតាំងតែបង្ហោះនៅស្នាមញញឹមជាមួយនឹងឪពុកម្ដាយបាទទៀតយើងមកតាមដានមើលថាតើពូម៉ៅបង្ហោះសារបែបណា ហើយអត្តបទទី2យើងទៅតាមបញ្ឆ្ងាយគឺតកតងនឹងលោកស្រីធីតាណាវិញម្ដងដែលមានចំណងជើងថាដោយកូនខ្លួនអញ្ចឹងធ្លាប់តែឃើញតែងខ្លួនបែបប្រុសដល់ពេលដាណាភិនតែងខ្លួនជាស្រីវិញម្នាក់ម្នាក់បែរជានិយាយថាបាទថាយ៉ាងណាទៅបាទប្រិយមិត្តបានស្គាល់ហើយប្អូនស្រីដាណាភិនកូនស្រីសំណប់ចិត្តលោកស្រីធីតាណាកាន់តែពេញធំធាត់បាទកាន់តែពេញក្រមុំកាន់តែស្រស់ស្អាត ដណ្ណាភិនរដងធ្លាប់តែតុបតែងខ្លួនបែបបាទមនុស្សប្រុសបាទឥឡូវនេះឃើញថាតែងខ្លួនជាកូនស្រីក្រមុំឃើញថាបាទគួរឲ្យចាប់អារម្មណ៍បាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទបាទទាំងពីរនេះដូចតទៅសម្ញសម្ញនោះទេតែមានក្តីសោកឆ្នាំនេះខុសពីឆ្នាំមុនពូម៉ៅបានត្រឹមតែបង្ហោះនៅរូបថតជាមួយនឹងឪពុកម្ដាយរួចបានទម្លាយការពិតចេញមកថា មហាជនទូទៅក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមហ្វេសប៊ុកមិនតិចណាស់នោះទេពិតជាបានស្គាល់ច្បាស់ចាក់ជាមិនខានលោកហ៊ីងសុបញ្ញរិទ្ធហៅពូម៉ៅដែលត្រូវជាអតីតស្វាមីលោកស្រីធីតាណាដែលទើបតែលែងលះជាផ្លូវការកាលពីកន្លងទៅហើយអ្នកទាំងពីរកំពុងរស់នៅយ៉ាងមានសេចក្តីសុខរៀងៗខ្លួនជាញឹកញាប់ណាស់ពូម៉ៅតែងតែដើរលំហែកាយតាមទីចាត់ជាឆ្ងាយជារៀងរាល់ចុងសប្តាហ៍ នឹងចូលរួមកម្មវិធីផ្សេងៗជាមួយនឹងមនុស្សស្និទ្ធស្នាលរបស់ខ្លួនមើលទៅពិតជាពុពេញទៅដោយសេចក្តីរីករាយខ្លាំងណាស់ក្នុងនោះដែរលោកក៏បានបង្ហោះពីជីវិតដ៏សាមញ្ញសាមញ្ញរបស់ខ្លួនជាញឹកញាប់មិនដែលដាច់នោះឡើយតែមើលទៅពិតជាមានក្តីសុខណាស់ហើយកាលពីថ្ងៃទី 5 ខែសីហាឆ្នាំ 2022លោកបានបង្ហាញមុខម្ហូបអាហារថ្ងៃត្រង់ 3 មុខ ពិតជាទំនោកនឹងឆ្ងាញ់ណាស់មានដូចជាជិនពងទីស្ងោរស្ពៃក្តោបនិងឆាបន្លែជាមួយសាច់ជ្រូករួចភ្ជាប់សារខ្លីមួយថាជីវិតសាមញ្ញហូបម្ហូបត្រឹមមួយថ្ងៃ3ពេលអាចរស់បានមកដល់ថ្ងៃទី 18 ខែសីហាឆ្នាំ 2022ដោយសារតែគេចង់ដឹងថាពូម៉ៅរស់ហើយបរិសុទ្ធធ្ងន់រស់នៅបែបម៉េចនោះទីបំផុតពូម៉ៅបានចេញវីដេអូប្រាប់ច្បាស់តែម្ដង ដោយបង្ហាញមុខម្ហូបរបស់ខ្លួនថែមទាំងប្រាប់យ៉ាងខ្លីថាបងប្អូនមួយចំនួនច្បាស់ជាចង់តាមដានជីវិតរបស់ខ្ញុំថាតើពូម៉ៅរាល់ថ្ងៃនឹងរស់នៅម៉េចដែរអញ្ចឹងថ្ងៃនេះខ្ញុំចង់បញ្ជាក់ថាពូម៉ៅរាល់ថ្ងៃគឺរស់បានដោយសារតែអាហារដូចជាពងទាស្ងោរបបមាក់ដាំឲ្យញ៉ាំជាមួយនឹងត្រីប្រៃអញ្ចឹងបានថាជីវិតរបស់ខ្ញុំរាល់គឺប៉ុណ្ណឹងបាទ มันเป็นอะไรอาจารย์เต้อันจังบองปอนมวยจำนวนได้กระทาปีมุนขยมทลอดตายไฮโซจีลานตุ่มเนิบตุ่มเนิบตายไอเลิกปูม้าตายปนังตายไอเลิกปูม้าตายปนังเองให้มินตักสิเอวมวยเตี้ยตักสิเอวนังหมายขยมตกอ้อยถ้าโกนฮาบานตักสิเอวมวยนังคือเอ็มนะใบเกาะก็ชงันรีไอดำฉน้ำปีปอนผีใบนี้เขาปีฉน้ำมุน ដោយលោកបានត្រឹមតែបង្ហោះរូបថតជាមួយនឹងឪពុកម្ដាយរួចពោពាក្យប្រមាណគេថាគាត់គឺប៉ាខ្ញុំជាអ្នកមានគុណខ្ញុំប្រដៅខ្ញុំទេសនាគ្រប់ពេលវេលាឲ្យតែឃើញខ្ញុំឆ្លងឆ្នាំជាមួយអ្នកម្ដាយនៅផ្ទះឃើញរូបភាពនឹងវីដេអូនេះរួចហ្វេនហ្វេនបាននាំគ្នាចូលខមមិនបែបនេះម្នាក់មួយម៉ាត់ថាដាច់ឆ្នាំចាស់ផ្លាស់ឆ្នាំថ្មីជូនពរលោកពូម៉ៅនិងម៉ាក់យាយមានសុខភាពល្អពីរស់ខ្លាំងណាស់ស្ដាប់ហើយមាន
nơi khang krau, ai plek mà đái co mình bàn bẩn đài. Dân ruột nơi bạp dương nghìn đầm lạy nà nhôm. Mới từ một pu nhóm ảnh đạch nà, và hai chia khôi chật nà hai mật tư. Ruột nơi bạp xà mánh cư bên đầy nà phù mau.
ព្រមទាំងមានពាក្យបិជ្ជច្រើនបានខមមិនតសារនិងលើកទឹកចិត្តពូម៉ៅជាច្រើនថែមទៀតផងបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើពូម៉ៅអតីតស្វាមីលោកស្រីធីតាណាឃើញថាបានត្រឹមតែបង្ហរុកថតជាមួយនឹងឪពុកម្ដាយនិងស្នាមញញឹមបាទឃើញថាជីវិតសាមញ្ញសាមញ្ញណាអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀត ដោយកូនភ្លោះអញ្ចឹងធ្លាប់តែឃើញតែងខ្លួនបែបបរោះដាណាភិនតែងខ្លួនជាស្រីវិញម្នាក់ម្នាក់បាននិយាយបែបនេះគេនៅចាំបានថាកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2022អ្នកស្រីទីដាណាបានឡាយវីដេអូបង្ហាញមុខកូនស្រីរបស់ខ្លួនលើកដំបូងជាមួយនឹងការផ្ដល់កាដូរថយន្តម៉ាកឡាំបូកានីដល់ស្រស់ស្អាតបង្កឲ្យមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីអ្នកស្រីទីដាណា បានបង្ហាញមុខដាណាភិនរួចមកគេសង្កេតឃើញថាកូនស្រីច្បងរបស់លោកស្រីរូបនេះចាប់ផ្ដើមមានអ្នកស្គាល់ច្រើនសូម្បីតែទំព័រ Facebook ដែលបង្កើតទុកចោលមិនសូវមានសកម្មភាពក៏មានចំនួនច្រើនបានចូល Like សឹងតែមិនគួរឲ្យជឿផងដែរទន្ទឹមនឹងនេះដែរក៏មានបរិបរោះជាច្រើនលងនឹងសម្រស់នាងមិនស្ទើរនោះទេដាណាភិនមិនត្រឹមតែមានរូបសម្រស់ធ្វើឲ្យប្រុសប្រុសលងស្នែងនោះទេ តែរូបនាងថែមទាំងរៀនពូកែថែមទៀតផងហើយការចាយលុយក៏ចេះសន្សំចំចៃទោះយ៉ាងណាគេសង្កេតឃើញថាកូនស្រីច្បងអ្នកស្រីធីតាណារូបនេះចូលចិត្តស្លៀកពាក់ដូចជាមនុស្សប្រុសខ្លាំងណាស់ជាក់ស្ដែងកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2022កន្លងទៅនេះគេសង្កេតឃើញថាអ្នកស្រីធីតាណាបាននាំកូនៗទាំង3នាក់ទៅដើរលេងកម្សាន្តនៅឯប្រទេសម៉ាឡេស៊ីហើយបង្ហោះរូបថតជាច្រើនសន្លឹក ជាមួយនឹងការប្រាប់យ៉ាងខ្លីថាក្តីសុខរបស់កូនកូនតាមរយៈរូបថតនេះឃើញថាដាណាភិនស្លៀកពាក់យ៉ាងសាមញ្ញសាមញ្ញបែបមនុស្សប្រុសដោយឡែកនៅថ្ងៃទី5ខែមករាឆ្នាំ2022នេះដាណាភិនបានស្លៀកពាក់បែបមនុស្សស្រីវិញម្ដងបង្ហោះភ្ជាប់ជាមួយនឹងរូបថតពីសញ្ញាកូនស្រីកាលពីថ្ងៃទី5ខែមករាថាកាយពេចលោកស្រីតេដាណាចិត្តធររូបនេះបានប្រាប់ឲ្យដឹងថា កម្មវិធីជាមួយកូនស្រីតាមរយៈរូបថតមួយសន្លឹកនេះអ្នកគ្រប់គ្រងលន់មាត់តសាជាមួយនឹងការលើកឡើងថាស្អាតជាងកូនដាច់តាមងស្រស់ស្អាតណាស់ចាចែស្មានតែបងប្អូនស្អាតណាស់បងស្រីញញឹមស្រស់ទាំងពីរអ្នកម៉ាក់ក្មេងជាងកូនទៀតបងម៉ាក់ស្អាតជាងកូនម៉ែកូនគេដូចបងប្អូនអញ្ចឹងចំកូនស្រីធំជាងម៉ាក់ម៉ាក់ទៀតកូនភ្លោះម៉ែនមើលទៅដូចគ្នាណាស់មិនសមម៉ាក់ហើយនឹងកូននោះទេ សូមជាបងប្អូនបង្កើតបានត្រូវព្រមទាំងមានពាក្យពេចន៍ជាច្រើនបានខមមិនលើកតសារផងដែរបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើលោកស្រីទីដាណាហើយនឹងកូនស្រីឃើញថាកូនស្រីបានតែងខ្លួនបែបជាមនុស្សស្រីពិតជាស្រស់ស្អាតបាទអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទឹកពីនេះ